ពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើលអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអេពួកម៉ាក់ទាំងអស់គ្នាអញមានសង្សារហើយណាមានសង្សារជាមួយអ្នកណាទីងកាលឈប់តាក់ទងគ្នាភ្លាមឈប់សិនចិត្តតិចៗពួកម៉ាក់តែនិយាយថាពួកឯងខែអញរឿងសង្សារហ្នឹងជាងម៉ែអឺអញទៀតណាត្រូវហើយហើយគិតមើល